អនុញ្ញាតគ្រប់ជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីជួបជាមួយខ្ញុំ admin សវណ្ណទាំងគ្នានៅក្នុងតម្រុយគូបាល់នៅរាត្រីនេះតែម្ដងបងប្អូនបាទយប់នេះគូខ្លាំងខ្លាំង admin សុំចម្រាញ់យកគូ Arsenal បាទសុទ្ធតែគូល្អៗហើយបងប្អូនបាទហើយគូ Man U បាទមុននឹងចូលទៅការប្រកួត admin សូមឲ្យបងប្អូនចុចទៅលើ bio TikTok របស់ admin ឬក៏ description លើ Facebook page បាទយប់នេះគូខ្លាំងខ្លាំងចែកជូនបងប្អូនលេងកំសាន្តទាំងគ្នានៅក្នុងក្រុមបងបាល់របស់ admin តែម្ដងបងប្អូនបាទយប់នេះកម្ពុជាតារាង Arsenal បាទប៉ះគ្នាជាមួយនឹងតោខៀវ Chelsea លំដាប់លេខ6ឈរនៅលេខរៀងទី6បងប្អូនបាទហើយ Arsenal ឈរនៅលេខរៀងទី1នឹងថឹងល្អណាស់បងប្អូនបាទហើយយប់នេះក្លឹបបិសាចក្រហម Manchester United ត្រូវប៉ះគ្នាជាមួយនឹង Crystal Palace បាទយប់នេះគូល្អល្អដែរបងប្អូនបាទហើយ Man U ឥឡូវកំពុងតែឈរនៅលេខរៀងទី4បាទប្រទៀងទៅទងជាមួយនឹង Aston Villa ផងដែរបងប្អូនបាទហើយ Man City ក៏នៅលេខរៀងទី2ដែរបងប្អូនបាទបើនិយាយពីបន្ទុករបស់ក្រុម Arsenal Arsenal ឈរនៅលេខរៀងទី1បាទមាន61បន្ទុកឈរនៅលេខរៀងនឹងល្អណាស់បងប្អូនបាទហើយបើនិយាយពី Man U វិញមានតែ48បន្ទុកឈរនៅលេខរៀងទី4បាទប្រទីងបន្ទងមួយ Aston Villa បាទហើយ Chelsea នៅលេខរៀងទី6បាទធ្លាក់ទៅក្រោមបាទអឺ Liverpool ផងដែរបងប្អូនបាទហើយតោះមុននឹងចូលទៅការប្រកួតតម្រុយគូបាល់ admin ឲ្យបងប្អូនលេងទៅខាង over បាទគូទី1បាទគូ Arsenal ផងដែរបាទប៉ះជាមួយនឹងតោខៀវ Chelsea បាទ Man U ឲ្យលេងទៅខាង Man U វិញបងប្អូនបាទគូ Crystal Palace បាទរៀងធ្លាក់កោតដែរបងប្អូនបាទបើនិយាយពី Crystal Palace វិញឈរនៅលេខរៀងទី13ឯណោះបងប្អូនបាទបាទតារាងហើយបាទឬក៏ពាក់កណ្ដាលតារាងមានតែ35 បន្ទុកទេបាទនៅក្នុងដៃតោះចូលទៅការប្រកួត admin កុំភ្លេចចុច like share admin ម្នាក់មួយផងចូលទៅក្នុងក្រុមវិនិយោគឈ្នះឈ្នះទាំងអស់គ្នា។